បាទបានមកដល់ហើយលោកគេនេះជិះតាក់ស៊ីមកនិយាយមួយពូតាក់ស៊ីឡើងបែកពុះមាត់នេះកន្លែងនេះទៅទៅភ្លេចមើលក្នុង map វាមើលទៅតាម map វិញអត់ស្គាល់ឈ្មោះទេខ្ញុំ search តែក្នុង map ទៅគឺខ្ញុំមកតែម្ដងជិះ Grab ពីកូឡាឡាំពួរមកអស់5ដុល្លារឥឡូវបានមកដល់ហើយបាទមិនដែរដើរលេងម្នាក់ឯងអ្នកនរគ្នាចេះប្រើអ៊ីនធឺណិតចេះ search booking Grab ពឹងពឹងមកមកហ្មងមិនខ្លាចណាទៀតទេមិញនិយាយមួយពូ Grab បោះគាត់និយាយច្រើនហ្នឹងមកពីខ្មែរអីណាអន្យគាត់អួយអ្នកខ្មែរនេះមានមានលុយម៉េះសបោលុយដើរលេងម៉េះឃើញមកម៉ាឡេស៊ីហ្នឹងច្រើនគេមកដើរលេងហ្នឹងថាអូមកច្រើនណាស់គេមកដើរលេងអញ្ចឹងណាហើយជើងយន្តហោះក៏មានមកម៉ាឡេស៊ីច្រើនដែរហើយមិញខ្ញុំឲ្យ tip គាត់4រៀងតិចទៅអូគាត់ទៅសៅពីខ្មែរចេះខ្មែរចោះហើយក៏ស៊ូរឿងអីគេមានសង្គ្រាមថៃទៀតហ្នឹងចេះតែនិយាយទៅអាខ្វល់ផ្លែមិនដល់ទេមកស្អាតសាហាវចង់ឡើងទៅលើប៉ុន្តែខ្ពស់ហាតែមកដល់ហើយបើអត់ឡើងទៅលើដូចអត់កើត។